đủ chấm nè lúc nó cầm này cái té ai cô thằng học nhiều rồi đấy chả chấm hay nó cứ dương ở mong cầm này cái té thì mũi cái té nó bao dương cứ miên phí chấm lòi chất xong con thằng học kia thêm xịt hơi homework nói đọc bấy cầm này thì mũi nè cừu nát và xin chia chấm lòi ti muôi chấm lòi ti pi phát con trơi tam chấm lòi con nè cừu con tại nhà thích hai và xin chỉ con không quấy cứ con tại nhà quay hay conจะใส่จำนวนเต๋อดักพิขานคราวนะจ๊ะจะบอกทีมต้นจำนวนจำนวนเด็กครูต่างนี้นะก็จะจังเด็กครูอ่านในกรมสระกล่องไหนได้กัดแต่งจำลอยที่มวยดำใบกงเริงสมาธิพิบขนมกาจับยกมวยรอบอนี้ประกอบดาวจุกใจย่อมเต๋อคัดทำเรียนโซ่เอาบานปูกายเลิกกรบมวยเจียดังเพื่อคล้วนเอาใครเจียเสืออ๋อโกนอ๋อหนังโป้รถอ๋อទី2ខ្ញុំត្រូវរៀបចំអិរិយាបថសិក្សាដូចជាអង្គុយឲ្យបានត្រង់ខ្លួនស្ដាប់គ្រូពន្យល់មេរៀនដោយស្ងៀមស្ងាត់មិនស្រែកឡូឡាពេលកំពុងរៀនមិនឆ្លោះប្រកែកគ្នាជាមួយនឹងមិត្តរួមថ្នាក់ចាអញ្ចឹងកូនទាំងអស់គ្នាបានទៀមទាត់ចម្លើយកិច្ចកតេជាមួយអ្នកគ្រូហើយណាអញ្ចឹងបើសិនជាចម្លើយនឹងត្រូវកុំធីកហើយបើសិនជាកូនធ្វើខុសវិញកូនដាក់កំណែពីខាងក្រោមវិញណាចាអរគុណច្រើនកូនបន្ទាប់ពីធ្វើកំណែកិច្ចកតេហើយអញ្ចឹងអ្នកគ្រូនឹងសុំសួរមេរៀនចាស់របស់យើងបន្តិចណាកូនដើម្បីឲ្យកូនទាំងអស់គ្នាខ្លាចជាបុគ្គលដែលមានជោគជ័យនៅថ្ងៃអនាគតតើឥឡូវនេះតើកូនទាំងអស់គ្នាត្រូវធ្វើដូចម្តេចសូមចូលរួមឆ្លើយណាចាចឹងកូនទាំងអស់គ្នាត្រូវយ៉ាងដូចម្តេចគឺខិតខំរៀនសូត្រឲ្យខ្លាចជាសិស្សពូកែណាដើម្បីយកចំណេះដឹងដែលកូនខំរៀនហ្នឹងដើម្បីទៅបម្រើការនៅថ្ងៃអនាគតរបស់កូនចាអញ្ចឹងបន្ទាប់ពីលក្ខមេរៀនចាស់ហើយអ្នកគ្រូនឹងបង្ហាញរូបភាពទៅកូនទាំងអស់គ្នាណាសូមកូនទាំងអស់គ្នាមើលរូបភាពជាមួយអ្នកគ្រូណាចាតើកូនទាំងអស់គ្នាឃើញរូបអ្វីខ្លះនៅក្នុងរូបភាពដែលអ្នកគ្រូបង្ហាញកូនចាសូមចូលរួមឆ្លើយកូនណាមើលតើកូនឃើញអីគេកូនចាគឺកូនឃើញអីគេឃើញកុមារាកុមារីកំពុងតែជំរាបសួរចាស់ទុំចានេះគឺជារូបភាពដែលកុមារាកុមារីកំពុងតែអានសៀវភៅនៅក្នុងបណ្ណាល័យដោយស្ងៀមស្ងាត់មែនទេកូនមើលអត់មានឆ្លោះគ្នាឬក៏បដិញគ្នាឬក៏ស្រែកឡូឡាអីមែនអត់ចាតើកាយវិការទាំងអស់ហ្នឹងគេហៅថាអ្វីកូនសូមចូលរួមឆ្លើយណាកូនចាកាយវិការទាំងអស់ហ្នឹងគេហៅថាអិរិយាបថមែនទេកូនអិរិយាបថចាអញ្ចឹងថ្ងៃនេះអ្នកគ្រូបង្រៀនមេរៀនថ្មីដល់កូនគឺមេរៀនអិរិយាបថចាចាថ្ងៃនេះអ្នកគ្រូបង្រៀនមេរៀនកូនគឺអិរិយាបថនឹងតម្លៃមេរៀនទី2ណាអិរិយាបថនឹងតម្លៃអញ្ចឹងអ្នកគ្រូសូមបញ្យល់ពាក្យអិរិយាបថណាថាអិរិយាបថនឹងគឺមានន័យដូចតែកូនសូមចូលរួមឆ្លើយទៅកូនណាចេះអាចឆ្លើយជាមួយអ្នកគ្រូបានណាអិរិយាបថចាអិរិយាបថគឺជាការដេកដើរឈរអង្គុយចាថ្ងៃនេះអ្នកគ្រូលើកពីចំណុចមកបង្រៀនកូនណាគឺចំណុចទី1ការរៀបចំអិរិយាបថដែលគួរឲ្យគោរពទី2ទំនាក់ទំនងល្អនៅក្នុងគ្រួសារចាអញ្ចឹងកូនមើលរូបភាពដែលអ្នកគ្រូឲ្យកូនម្ដងទៀតណាកូនមើលរូបភាពនេះតើជារូបភាពដូចម្ដេចចាកូនមើលរូបភាពចានេះកុមារាគាត់អង្គុយជាមួយនឹងឪពុករបស់គាត់ហើយម្ដាយរបស់គាត់គឺកំពុងតែជួយបង្រៀនកូនចានេះគឺជាសកម្មភាពអ្វីដែរកូនចានេះគឺជាសកម្មភាពទំនាក់ទំនងល្អជាមួយនឹងក្រុមគ្រួសារចាអរគុណច្រើនអញ្ចឹងមុននឹងចូលមេរៀនរបស់យើងចឹងសូមកូនទាំងអស់គ្នាបើកសៀវភៅពុម្ពសិក្សាសង្គមទំព័រទី11ទាំងអស់គ្នាណាចាកូនបើកសៀវភៅពុម្ពសិក្សាសង្គមទំព័រទី10និងទំព័រទី11ទាំងអស់គ្នាដើម្បីអានជាមួយអ្នកគ្រូណាមេរៀនថ្មីរបស់យើងគឺទំព័រទី10និងទំព័រទី11ចុះសូមកូនចូលរួមអានសៀវភៅជាមួយអ្នកគ្រូណាអ្នកគ្រូទុកពេលឲ្យកូន5នាទីចាមិញអ្នកគ្រូបានទុកពេលឲ្យកូនអានមេរៀន5នាទីណាកូនអញ្ចឹងកូនទាំងអស់គ្នាអានចប់ហើយមែនទេកូនចាបើសិនជាកូនអានចប់ហើយអញ្ចឹងគឺយើងនឹងបន្តការសិក្សារបស់យើងបន្តទៀតអញ្ចឹងមុននឹងបង្រៀនបន្តទៀតអ្នកគ្រូបានលើកយកពាក្យកលឹះមួយចំនួនមកបង្ហាញកូនណាចាទី1អិរិយាបថអិរិយាបថមានន័យដូចតែកូនអាចចេះអាចយកឆ្លើយបានជាមួយអ្នកគ្រូណាកូនណាចាអិរិយាបថមានដាក់ពាក្យជាអីគឺមានដាក់ពាក្យជានាមគឺការដេកដើរឈរអង្គុយចា
chà việc môi tiết cứ việc cổ rục chà việc cổ rục miễn nạp việc chị ấy đã có xong tôn sao mới cổ rục miễn nạp việc chị với chà cổ rục cứ miễn nạp việc chị niềm cá áo nống lồng tôn chà thắp việc bằng to tiết nắp chị bà con mơ mở việc nắp chị bà ta nắp chị bà miền đây đôi đánh hai miền nạp việc chị với xong cô cho rung sao cho người này cừu từng ở thiên á mơ chà nắp chị bà miền nạp việc chị niềm miền đây tha nè chị nè cục cờ chà việc bằng to tiết cô ruột miền nạp việc chị với có tha miền đây đôi đánh chà cô ruột miền nạp việc chị niềm cứ pro chi chôn pro sray việc bằng to tiết cắt ta một cách miền này đôi đánh hai miền nạp việc chị với có mới sống chơi rung sao cho người này khổ mất á chà con trẻ ót viện nâng chà cắt tắp cách miên thạc viện chia niềm miên này thả cách ca đại tử vử vậy chà việc bằng tỏ thiết cứ việc thu rẻ miên này đừng đây con thu rẻ chà thu rẻ miên thạc viện chỉ niếm cứ ca rổ bồn chà chắc ngày nấy là không ban được ở việc cần được ai con từng óc miền á chắc cho con cho rùm ăn cho mọi người cùng từng óc miền á sân xa sân cúng tung qua thị đọc đọc mùi Social Study page 10 and 11 Trung Quốc tì mùi chapter 1 Mê liên tì pì ế giảm một nâng bằng này Lesson 2 Attitude and Value tì mùi các liên trong ế giảm một đại khu ai cổ rục Preparing the respective attitude P. Tụm nhẹ tụm nâng ở nông cửu sản Good relationship in the family Sắc xa việc còn lực Mùi ế đi giảm vật Niềm ca đá đế chớ ở tuổi Ú tì hò Sự khí miền ế đi giảm vật ở P. Cổ rục Nhân hạ bị chỉ niếm Xịt đấy áo lục tồn Ú tì hò Nhông cổ rục lục rú nẹ rủ 7. អាណាព្យាបាលនាមអ្នកគ្រប់គ្រងឧទាហរណ៍ត្រូវចុះហត្ថលេខាពីអាណាព្យាបាល 4. ពលរដ្ឋអ្នកពាក្យជានាមប្រជាជនប្រុសស្រីឧទាហរណ៍ខ្ញុំជាពលរដ្ឋល្អ 5. កាតព្វកិច្ចនាមការងារដែលត្រូវធ្វើឧទាហរណ៍កាតព្វកិច្ចរបស់ខ្ញុំត្រូវខំរៀន 6. ធុរៈនាមរវល់ឧទាហរណ៍ខ្ញុំមានធុរៈ